โอเคសុទ្ធតែយេននឡីអឺថ្ងៃនេះខ្ញុំចេញវីដេអូបុយលតតតជាមួយនឹងអេដផ ্লাই អាចថាមានគ្នាយើងគាត់សួរយើងខ្ញុំឆ្លត់មែនតអឺអញ្ចឹងបានថ្ងៃមុនខ្ញុំបានបច្ចេកអាចបត់មួយតតជាមួយនឹងការហៅចំណោទតាមពីអេដផ ্লাই ដែរខ្ញុំបានផាប់លិកនៅលើ website របស់ខ្ញុំ អឺមួយណាចេះនេះລະបៀបរលុយតែគ្រាន់តែ copy link នៅក្នុងអត្ថបទនេះខ្ញុំបានលសេពីគុណវិបត្តិក្នុងទុនសម្បត្តិរបស់វាតែញោមបានព្រៀបពីລະបៀបនៅក្នុងការចោះឈ្មោះឬដូចជាລະបៀបនៅក្នុងការប្រប្រាស់វាហើយវីដេអូនេះគឺខ្ញុំសូមបញ្ជាក់ខ្ញុំអត់មានបានទៅផ្សព្វផ្សាយឬមួយក៏អឺធ្វើការឲ្យទៅលើអេ ප්্লাই នោះដែរ ខ្ញុំមកគាត់ចង់ចែកបម្លែងដល់អ្នកនរនេះដែលគាត់ចង់រកចំណូលតាមរយៈការ copy to the link ហ្នឹងហើយខ្ញុំបញ្ជាក់ឲ្យគ្នាការរកចំណូលទៅលើ apply គឺយើងអាចរកចំណូលបានវាច្រើនឬមួយក៏តិចហ្នឹងគឺអាស្រ័យទៅលើការផងព្រេងរបស់យើងទាំងអស់គ្នាហើយវាគាត់ទៅចំណូលប៉ៃមួយផ្នែកដែលយើងអាចរកបានប៉ះសិនតែយើងអាចស្វែងយល់វាបើប៉ះសិនតែគាត់រកភ័ក្រចំណូលឲ្យវាហ្មងវាបប៉ាក់នៅក្នុងការសង្គមតិចព្រោះអីវារកបានរៀងស្ដួយស្ដាវវាមិនសូវច្រើនគាត់ថាអាច ជួយយើងបានលក្ខណៈអឺជា site មួយចឹងជាផ្នែកមួយដែលអាចជួយយើងបានពេលដែលយើងត្រូវការវាចឹងដល់ហើយចំណុចរបស់មាន apply គឺជារបៀបនៃការ copy link ដូចឧទាហរណ៍នៅឡងនេះចង់ចែក website ណាមួយឧទាហរណ៍ថា website របស់ខ្ញុំមួយនេះអញ្ចឹងយើងចង់ឲ្យគេចូលទៅកាន់គេហាក់តង្វមួយហ្នឹងឬមួយក៏យើងដាក់គេហាក់តង្វមួយហ្នឹងសម្រាប់ download game ណាមួយឧទាហរណ៍ថានេះគឺជាគេហាក់តង្វសម្រាប់ download game អញ្ចឹងកាលណាគេចូលមកចង់ចូលមកកាន់ link នេះគេត្រូវឆ្លងកាត់ជាមួយនឹង apply របស់ឡងនេះបងប្អូនគ្នា អ្នកនរគាត់តែ copy link ហ្នឹងមកដាក់ចូលទៅខាងកន្លែង apply ដើម្បីធ្វើការ string view ហើយតំណរដែលយើងត្រូវ copy គេគឺ copy តំណរដែរយើងបាន string view វាកំពុងតែ convert នេះមួយនេះអញ្ចឹងនៅពេលគេចូលមកនៅពេលគេចូលមកគេនឹងធ្វើការឃើញទៅលើ apply ហ្នឹងឯងអញ្ចឹងយើងគេគ្រាន់តែ skip មកគេឃើញមិលច ikam view នេះប្រើចាញ់មកចាឃើញ hay notification nó dừng lại bật về bàn mình xin cho uh, setting và tạo dừng ở notification size setting nè yeah, ok thì dừng ban là lộ về nó dừng ở đi về bên mà, nhưng không liên với sao mình nè dừng ở block với sao mình mà trong giữa thời ca về tiền này yeah អានេះមើលចំណាយផ្សេងអញ្ចឹងដល់ពេលយើងចូលហើយវាវានឹងចូលរីដដរិចមកខាងគេរង្វัวមួយហ្នឹងហើយយើងអាចនឹងធ្វើបានប្រាក់ចំណូលតាមរយៈការឃើញទៅលើហ្នឹងនៅក្នុង apply យើងអាចរកចំណូលបានតាមរយៈគេហៅថា40%នៅក្នុង11 CPM មួយ CPM ហ្នឹងគឺបានដូចមិនខ្មិច CPM គឺเปรียบពេញមកវាគឺ cost per mile cost per mile ហ្នឹងគឺបានន័យថាអឺ នៅពេលដែលមានអ្នកទស្សនាដំណងមួយយ៉ាងបុគ្គលអ្នកទស្សនាដែលគាត់បានឃើញទៅលើបណ្ដាកម្មហ្នឹងចំនួន1000ទស្សនាចឹងដល់នឹងទទួលបាន40%ព្រោះ1 CPM គឺស្មើនឹង1000បានឯ Cost per my វា1000មួយបណ្ដាគេឃើញនឹងកម្ម1000អ្នកយ៉ាងទៅឬមក1000 visitor គឺយើងអាចទទួលបាន40%យើងយល់នេះយើងជិះដាក់វាឆោដាក់វាចោលណាហើយខ្ញុំបញ្ជាក់បងប្អូននេះវាអាចនៅក្នុងហោចំនួនបានច្រើនទៀតបន្តែយើង ចាប់តោះវិជាមួយផ្នែកបើសិនជាយើងរក្សាបិទគាន់ដាយុបើថាតំណងមិនណាបើយើងមានកាក់គេហាក់រំពើមកកាន់តឡដូចខ្ញុំអញ្ចឹងអញ្ចឹងដល់ពេលដែលបងប្អូនគាត់ចេះតែចង់ចូលគាត់ចូលទៅដោនឡូតហ្គេមនេះផ្សេងៗគាត់ចង់រហោអញ្ចឹងគាត់ចេះតែចូលមករហូតអញ្ចឹងតំណងយើងមានតែដាក់លំណាលការរហូតនេះដាក់រហូតរហូតដល់យើងพลิកខ្លួនគឺយើងអត់ដឹងថាលុយយើងវាឡើងដល់ប៉ុណ្ណាអានេះខ្ញុំធ្វើតែតេសណា8ជាងជុំច្រឡំម៉ែវៃពាន់ឯងអឺខ្ញុំធ្វើតែតេសទេ ន <laughs> ឹងងសម្រាប់ការអឺ portal to apply នេះយើងអាច register វាបានជាមួយនឹង email របស់យើងឬមួយក៏ជាមួយនឹង Gmail address ក៏បានដែរហើយការ portal វាយើងអត់មានពិបាកទេគ្រាន់តែធ្វើការ copy link ឲ្យ string វាមកយះវានឹងអឺមានជា link មួយយើតែ link ខ្លះវាអាចប្រើវាអាចបានដូចជា block ទីអីគឺเว็บដាក់ជា app យើងណាឆ្លាត link នោះគ្រាន់បានឯងអឺមួយទៀតយើងអាចអឺបំថែមចំណុយយើងតាមរយៈអានោះសំខាន់សំខាន់យ៉ាងគេគឺអឺ referral referral ហ្នឹងមិនខ្ញុំមាន link មួយរបស់យើងគេហៅថា referral program ដែលរបស់ network មួយ network បើសិនជាអ្នកចង់ register តាម link ខ្ញុំក៏បានបើសិនជា register តាម link ខ្ញុំខ្ញុំនឹងទទួលបាន20%នៃចំនួនប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នារហូតទៅតាមកាលវិភាគដូចខ្ញុំទៅប្រកចំនួនបន្ថែមពីអ្នកទាំងអស់គ្នា20%មក អញ្ចឹងអានេះគឺជាអ្វីណោះអាចជួយខ្ញុំបានហើយអាច copy link ខ្ញុំទៅព្រោះក៏បានតែខ្ញុំអត់ប្រខំទេចង់ register link ណាមនេះថ្មីផ្្លោះលនឯងក៏បានតែបើទាំងន register តាមខ្ញុំហើយតែនអាចអឺឆៃឆៃតាម link ទាំងនេះដល់ឲ្យគេ register តាមខ្ញុំទាំងនេះទៀតក៏បានយកខ្ញុំប្រាប់ទាំងអស់ហើយញោមមានលាក់ទេហ្នឹងវាអត់មានពិបាកទេយើងគ្រាន់តែ copy តែ link report របស់យើងហ្នឹងឲ្យតែគេហើយយើងប្រាប់គេណែនាំថាអាហ្នឹងសម្រាប់ព្រោះលុយចេះហើយលុយចោះគេក៏ register តាមយើងអញ្ចឹងនៅពេលដែលគេខំប្រឹងធ្វើ អឺយើងនឹងអាចទទួលចំណូលបានពីហ្នឹងនេះដូចរបស់ខ្ញុំទូរស័ព្ទរបស់ខ្ញុំឥឡូវហ្នឹងគឺ87ហើយខ្ញុំនឹងទទួលបាន commission ពីពួកគាត់មកនៅពេលដែលពួកគាត់ចាប់ដាក់ហរចំណូលមកយ៉ាងនេះ user នេះ user ID របស់ពួកគាត់អូខេចា៎អញ្ចឹងនៅដល់អាចក៏អាច copy link ខ្ញុំយកទៅប្រាប់បានដូចគ្នាខ្ញុំគាត់ថានេះដូចជាអត់មានបបាកនៅក្នុងការបញ្ចូលអ្នកទាំងអស់នេះព្រោះតើអ្នកអស់ register មក យើងចាប់ដាំ copy link copy link នេះគឺយើងអាចចាប់ចំណូលបានហើយតាក់តាន់ជំនួននឹងការដកលុយពី withdrawal ការដកលុយគឺនឹងអាចធ្វើបាននៅក្នុងរយៈពេលខ្ញុំអត់ច្បាស់តែដូចជា1ខែយះយើងអាចដកលុយបានចាប់ពី10ដុល្លារឡើងទៅយះហើយអឺយើងអត់តន់ set នេះមិនអត់តន់ set ហើយទេតែដកលុយគឺយើងអាចដកបានតាមរយៈ PayPal ជំនួននឹង Payoneer នេះក្នុងស្ម័យនេះដូចអត់តន់ដាល់ PayPal ទេ ហួញអត់តាន់មិនដឹងវានឹងច្បាស់វាដូចជាមាន business account វាផ្សេងទៀតប៉ុន្តែ payment នេះគឺអាចដាល់បានហើយញោមអត់តាន់បានសាក់តែ payment នេះនឹងក៏មានគ្នាគាត់ដឹងគាត់អាចប្រាក់គ្នាតតបានបងអានេះគ្រាន់តែដូចញោមចង់ទុកលុយញោមសំញោមធ្វើតែតេះតេះចឹងដល់ពេលថ្ងៃមុខតាមត្រូវ5ឆ្នាំ10ឆ្នាំយើងក្លាយមកមើលវាพลิกខ្លួនចាក៏យើងអាចយកអានោះមកមួយចំណែករបស់យើងតែបើនៅអស់ផងធ្វើទៅមិនបានស្ថានភាពច្រើនដែរ តែខ្ញុំមិនព្រមធ្វើឲ្យខ្ញុំខ្ញុំគាន់តាមរបៀបណាថ្ងៃណាខ្ញុំមានដំណឹងប្រើឆាយឆាយគេខ្ញុំដាក់វាចោលទៅលើបន្តក្នុងការឆាយឆាយរបស់យើងនេះសំខាន់លើអ្នកនទាំងអស់គ្នាបើខ្ញុំមិនណាំមកយើងគួរតែប្រាប់គេណាពីពីបတ်របស់វាដែរគំពីបတ်របស់វាដូចបានឃើញស្រាប់អញ្ចឹងគឺវាលក្ខណៈដូចវា spam ដែរអានេះខ្ញុំបញ្ជាក់បែបនេះដល់អ្នកនទាំងអស់គ្នាហើយនៅពេលយើងចុច link ហ្នឹងអញ្ចឹងវារបៀប load មកដូច spam អញ្ចឹងវាឲ្យយើង reload notification វាឃើញអីໃຫຍ່ញ៉ៃបើនៅជីវនវិជ្ជាកម្មរបស់គេអញ្ចឹងបើបើអ្នកដែលគាត់ប្រើគាត់ឡូវាទៅតែបាត់ឡូវាគឺចូលលេងអត់បានឯតឡូគាត់ថាឡូជុំមកប ình តាយយើងប្រាប់ពត់ពីរបៀបនៅក្នុងការប្លុកវាវិញឡូជុំមកចូលមកកាន់លេងអូខេអឺก่อนហាយើងប្រាប់ពីរបៀបនៅក្នុងគាត់ការប្លុកទៅគាត់វិញដែរបាត់ឲ្យហាអ្នកណែនាំគេគឺយើងត្រូវតែប្រាប់ពីគុណបត្តិរបស់វាថាអូខេដើម្បីចូលលេងបានថាធ្វើមិនឲ្យនៅពេលដែលមានបញ្ហាអី តែយើងឲ្យគាត់ដោះខ្សែមកវិញនៅរបៀបម៉េចដូចខ្ញុំយ៉ាងខ្ញុំប្រាក់ខ្ញុំត្បອດឆ្លប់បានធ្វើនៅរបៀបចុចចូល link ដំណរខ្ញុំនេះតើថាវាមានកុំលេបបាត់ម៉េចហើយធ្វើមកបែបនៅបានអាចដោះអានឹងໃຊ້មានបានព្រោះហ្នឹងវាជាលក្ខណៈ spam link ហ្នឹងវាខ្ញុំពិបាកប៉ុន្តែបើខ្ញុំបើខ្ញុំឆ្លៃជ្រៃទៅមកទៅគឺនៅក្នុងចំណោមការរលុយតាមានកាក់កប់ពីទៅលើ link ហ្នឹងគឺមានតែ apply ដែលគាត់អាចហោះចំណោលបានវិញជ្រន់ហ្នឹងគេវិញប្រើតែហ្នឹងគេអាសារវា លេចចកម្មវាបានច្រើនគេផ្សព្វផ្សាយជាមួយខ្ញុំវាច្រើនចឹងហា blic អឺបានអេបអាប៊តាយស៊ើរជាមួយវាគឺច្រើនមែនតើហើយអ្នកក៏ធ្វើអាហ្នឹងងាយគឺច្រើនមែនតើអឺខ្ញុំដូចចេះអត់មានអីច្រើនទេព្រោះនេះអត់មានអីបបាក់ទេហើយអ្នកណោអាចអាចចូលទៅមើលនៅលើ website ខ្ញុំបានដើម្បីដឹងពីដឹងពីអពមេបន្ថែមដែលខ្ញុំប្រាប់ពីគុណវិបត្តិរបស់វានូវគុណសម្បត្តិរបស់វានេះអត្ថប្របអីនេះ Okay ចាំបងប្អូនទាំងណាចង់ support ខ្ញុំមែនហ៎អាចធ្វើការ all register តាមរយៈ link ខ្ញុំខ្ញុំនឹងដាក់ referral របស់ខ្ញុំតាមរយៈនៅខាងក្រោម description នៃ video មួយហ្នឹងហើយរឺមួយក៏អាចជួយការ support ខ្ញុំតាមរយៈ Facebook page របស់ខ្ញុំបានដើម្បី class ជា supporter របស់ខ្ញុំ Anyway បងប្អូនអាចសាក់សួរខ្ញុំនៅក្នុង comment ក្នុងក្រោមនេះទៀតបានខ្ញុំអរគុណដល់បងប្អូនសម្រាប់ការតាមដាន video មួយនេះជឿនឹងជួបគ្នានៅ video ក្រោយទៀតបាយបាយ